My name is Loka. I am 18 years old.ទីមួយគេ sub to be ត្រូវបានគេប្រើដើម្បីប្រាប់អំពីឈ្មោះឬក៏អាយុ My name is Loka. I am 18 years old. ខ្ញុំឈ្មោះ Loka អាយុ18ឆ្នាំ How old is she? តើនាងអាយុប្រមាណ She is 16 years old. នាងអាយុ16ឆ្នាំអញ្ចឹងយើងសង្កេតឃើញថាគេ sub to be គឺប្រើដើម្បីប្រាប់ពីឈ្មោះឬក៏អាយុឈ្មោះអីអាយុប្រមាណទី2កិរិយា sub to be ប្រើដើម្បីបង្ហាញអំពី occupation ឬក៏ job ការងារណាអញ្ចឹងដើម្បីប្រាប់នរណាម្នាក់ពីការងារយើងធ្វើការអីខ្ញុំជាស្អីគាត់ជាស្អីសំដៅលើការងារអញ្ចឹងយើងប្រើ to be Are you a doctor? No, I'm a teacher. តើអ្នកជាវេជ្ជបណ្ឌិតឬទេខ្ញុំជាគ្រូបង្រៀន What is her job? តើនាងធ្វើការអី She is an accountant. នាងគឺជាគណនេយ្យករទី3កិរិយា sub to be ប្រើដើម្បីបង្ហាញឬក៏ប្រាប់អំពីតម្លៃនៃរបស់អីមួយ How much is this car? តើឡាននេះតម្លៃប៉ុន្មានIt is $50,000. វាមានតម្លៃ$50,000. That watch is $45. នាឡិកានេះមានតម្លៃ$45. The golden one is $75. អាពណ៌មាសមួយនេះមានតម្លៃ$75. ទី4ប្រើ to be ដើម្បីប្រាប់ម៉ោងតើម៉ោងប្រមាណ What time is it now?តើម៉ោងប្រមាណហើយឥឡូវនេះ It is 10 o'clock ម៉ោង10ហើយ Could you tell me the time please តើអាចប្រាប់ម៉ោងខ្ញុំបានទេ Sure it is 7:45 បានតើឥឡូវនេះគឺម៉ោង 7:45 នាទីហើយទី5គេ sub to be ប្រាប់អំពីអារម្មណ៍ឬក៏សភាវៈ Are you hungry clear not I'm exhausted ខ្ញុំអស់កម្លាំង She is upset នាងអត់សប្បាយចិត្ត They are happy ពួកគេសប្បាយរីករាយទី6កិរិយា sub to be ប្រើដើម្បីប្រាប់អំពីសញ្ជាតិមានន័យថាតើយើងឬក៏នរណាម្នាក់ជាជនជាតិអ្វី Are they Chinese តើពួកគេជាជនជាតិចិនឬ No they are Korean ទេពួកគេគឺជាជនជាតិកូរ៉េទេ Haru is from Japan. He is Japanese. Haru មកពីប្រទេសជប៉ុនគាត់ជាជនជាតិជប៉ុនទី7គេ sub to be ក៏អាចត្រូវបានគេយកមកប្រើដើម្បីបង្ហាញឬក៏ប្រាប់ឬក៏រៀបរាប់ពីពណ៌បានដែរស្អីមួយមានពណ៌យ៉ាងម៉េច Her eyes are brown ភ្នែករបស់នាងពណ៌ត្នោត Her hair is blonde សក់របស់នាងពណ៌ទង់ដែងThe cat is black. ឆ្មាពណ៌ខ្មៅ Jane's car is red. ឡានរបស់ Jane មានពណ៌ក្រហមទី8កិរិយា sub to be ប្រើដើម្បីបង្ហាញអំពីចំណង់ចំណូលចិត្តមានថាតើចំណង់ចំណូលចិត្តយើងគឺជាអី What is your favorite sport? តើអ្នកចូលចិត្តកីឡាអីឬក៏កីឡាអ្វីដែលជាចំណង់ចំណូលចិត្តរបស់អ្នក My favorite sport is football កីឡាដែលខ្ញុំចូលចិត្តគឺ football បាល់ទាត់ Joe's favorite food is curry ម្ហូបដែលចូលចិត្តគឺ curry His favorite movie is science fiction movie ដែលគាត់ចូលចិត្តគឺ science fiction ទី9គេ sub to be ត្រូវបានគេប្រើសម្រាប់ form សម្រាប់បង្កើតទម្រង់ passive មានន័យថាប្រយោគកម្មបញ្ជាក់តិចថាប្រយោគកម្មគឺជាប្រយោគមួយដែលប្រធានមិនមែនជាអ្នកធ្វើអំពើទេតែជាអ្នករងអំពើ The song is written by Blake ចម្រៀងនេះសរសេរឡើងដោយ Blake ទី10គេ sub to be ប្រើដើម្បីបង្កើត progressive ទម្រង់កាលកំពុងបន្តដែលគេប្រើវាជាមួយនឹង verb ing What are you doing តើអ្នកកំពុងធ្វើអី I'm doing exercise ខ្ញុំកំពុងធ្វើលំហាត់Is the kid sleeping? តើក្មេងកំពុងគេងឬ She is drinking milk.
នាងកំពុងតែញ៉ាំទឹកដោះគោចឹងទី10នេះគេសព្ទ to be ប្រើដើម្បីបង្កើតទម្រង់ progressive ឬក៏កំពុងបន្តតែប៉ុន្តែគេសព្ទ to be មានការប្រើប្រាស់ច្រើនជាងនេះប៉ុន្តែ10នេះគឺជាការប្រើប្រាស់ដែលគេនិយមអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះបើសិនជាអ្នកទាំងគ្នាមានចម្ងល់ទាក់ទងនឹង grammar ឬក៏ភាសាអង់គ្លេសអ្នកទាំងនេះអាច comment សាកសួរបាន